ាសាលាថ្ងៃហ្នឹងខ្ញុំពិតជាបានអភិវឌ្ឍខ្លួនមានកំណត់អភិវឌ្ឍច្រើនជាងមុនហើយពិតជាមានអារម្មណ៍ថាស្រឡាញ់ខ្លួនឯងខ្លាំងជាងមុនហើយនឹងអត់មានមោទនភាពចំពោះខ្លួនឯងដូចលើកមុនទៀតទេជាដំបូងនាងខ្ញុំសូមគោរពដល់លោកអគ្គនាយករងហើយបងបងទាំងអស់គ្នានិងមិត្តសាសនាសិស្សដែលមានវត្តមាននៅទីនេះអរថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនទែនដែលបានមកចូលរួមសិក្ខាសាលានៅសាលា CEO នេះខ្ញុំទទួលបានបទពិសោធន៍ច្រើនមែនទែនទាំងការកំណត់គោលដៅរបៀបសិក្សារៀនសូត្របទពិសោធន៍ផ្សេងផ្សេងពីបងបងហើយនៅលោកគ្រូអ្នកគ្រូសម្រាប់ថ្ងៃនេះខ្ញុំចង់អរគុណទៅដល់បងបងលោកគ្រូអ្នកគ្រូដែលបានបង្ហាត់បង្រៀនបង្ហាញពីបទពិសោធន៍ផ្សេងផ្សេងដល់ខ្ញុំពិតជាអរគុណខ្លាំងមែនទែនហើយសម្រាប់សិក្ខាសាលាថ្ងៃនេះដែរខ្ញុំពិតជាបានអភិវឌ្ឍខ្លួនមានកំណត់អភិវឌ្ឍច្រើនជាងមុនហើយពិតជាមានអារម្មណ៍ថាស្រឡាញ់ខ្លួនឯងខ្លាំងជាងមុនហើយនឹងអត់មានមោទនភាពចំពោះខ្លួនឯងដូចលើកមុនទៀតទេជាចុងក្រោយខ្ញុំសូមជូនពរឲ្យអ្នកទាំងអស់គ្នាជួបតែសេចក្តីសុខហើយនឹងប្រឡងជាប់ទី12ហើយទទួលបាននិទ្ទេសល្អគ្រប់គ្រប់គ្នាគុំប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិជាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិជាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិជាស្ថាន CEO នឹងទទួលបានការបំពេញឲ្យខ្លាចជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែការរៀនអនុវត្តជាក់ស្ដែងនឹងទទួលបានជំនាញពិតប្រាកដ 100%ការបង្កើតដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទូនីតិជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិព័ត៌មានបន្ថែមសូមទាក់ទងទូរស័ព្ទលេខ023 ការ៉េ 6 555 023 ការ៉េ 6 9 99វិទ្យាស្ថាន CEO ខ្ល้ายជាបុគ្គលិកពូកែអ្នកដឹកនាំពូកែអ្នករកស៊ីពូកែ